អរដល់បាទបាទមកសិនប៉ាប៉ាទៅឲ្យដល់ដល់ស្អីទៅពីនោះទៅទៅស្អីបាទចាំគាត់លើកទៅឲ្យបាញ់ទេតែស្ញាំណាស់មកមើលទៅលើកទៅលើកប៉ណ្ណាចាញ់លើកអញដែរចាញ់មែនបាទសួស្តីប្រិយមិត្តជាទីប្រិយកណ្ដាលពេលនេះកំឡុងបាទសមត្ថកិច្ចខណ្ឌកោបានចុះគ្រប់ចំណុចបាទបាត់ចរាចរណ៍ជើងគោកបាទដើម្បីឲ្យប្រជាពលរដ្ឋធ្វើម៉េចដើម្បីឲ្យពាក់មួកសុវត្ថិភាពបាទឥឡូវត្រូវបានធ្វើការអប់រំហើយបាទបាទសូមប្រាំញ៉ារອບជីវរដ្ឋបាទសូមឲ្យបើកបោសូមមកចូលរួមមកគោរពច្បាប់ចរាចរណ៍ដល់គ្រួសារបាទបាទចាប់ពីពេលទៅគឺសមត្ថកិច្ចក៏បានចរាចរណ៍នឹងធ្វើការអនុវត្តបាទអ្នកដែលអត់ពាក់មួកសុវត្ថិភាពបាទត្រូវតែពាក់មួកបាទមិនអាចបន្តដំណើរទៅមុខទៀតបានបាទបាទគណៈពេលនេះកំឡុងមានសមត្ថកិច្ចបាទចរាចរណ៍បីអធិការឋានកោបានខណ្ឌកោបានចុះបាទត្រួតពិនិត្យបាទច្បាប់ចរាចរណ៍បាទអ្នកដែលអត់ពាក់មួកសុវត្ថិភាពឃើញហើយបាទធ្វើការអប់រំបាទដល់មានមួកមិនអាចបន្តដំណើរទៅមុខទៀតបាទនៅជុំនេះបងប្អូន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 
បងអាចជួយផ្ដាំផ្សាយជាសារវិជីវរដ្ឋមិនដែរអាចមានសាសទេអាចផ្ដាំផ្សាយរបស់វិជីវរដ្ឋមិនដែរបងតាមមើលគាត់គាត់ពាក់មួកអីបាទអាចចង់សំណុំពោអីមិនទេបងអាយគេមកគាត់បាទអាយច្រើនចោលបាទលោកពូមិនបាទវិជីវរដ្ឋធ្វើម៉េចពាក់មួកសុវត្ថិភាពយ៉ាងម៉េចអីម៉េចបងតាមមើលការសំពោសំអយបងប្អូនវិជីវរដ្ឋបាទអាចចូលជិះនឹងដាក់ចោលបានត្រឹមត្រូវបាទព្រោះវិធានការក្រុមខែនេះគឺគាត់ដាក់អោបគុំណែនាំបងប្អូនបាទត្រាប់ទៅវិញបាទតែចូលខែនេះគឺសំរាប់បងប្អូនបាទគោបាទបាទបាទអញ្ចឹងអនុវត្តចាប់ពីពេលហ្នឹងទៅរហូតហើយមិនមកបាទអញ្ចឹងដំណាក់កាលនេះខែវិលីដែរឬមួយក៏មិនបងអត់ទេចាំពីខែមួយខែហ៎មួយខែបាទអរគុណបងអរគុណបាទអរគុណបាទប្រិយមិត្តសូមប្រាំផ្សាយរອບជីវរពីលបាកបោសូមចូលរួមគោរពផ្លាត់ចរាចរណ៍របស់គ្នាឲ្យសូមឲ្យជីវរនឹងបាក់បងសូមពាក់មួកសុវត្ថិភាពបងឥឡូវត្រូវបានសមាជិកធ្វើការអនុវត្តច្បាប់ចរាចរណ៍ហើយបាទនឹងនោះថាមានមួកពាក់មួកមិនអាចបន្តដំណើរទៅមុខទៀតបាទបាទក៏ដាក់ពេលនេះក្រុមការងារ Post News Media ក៏សូមបញ្ចប់ការ Live ទៅបាទសូមអរគុណបាទសូមជម្រាបលា